ីមុនដោយសារតែនៅចិត្តចិត្តផ្ទះខ្ញុំមានមនុស្សធ្វើការងារដូចវាថាជាការងារស្រីខូចខ្ញុំឃើញគេរលុយបានច្រើនខ្ញុំក៏ចង់ធ្វើពីកុមារីមកដំបងគាត់មានភាពស្ងៀមស្ងាត់គាត់ដូចថាអត់យល់ពីគ្រួសារគាត់ក៏ដែរមានគ្រួសារមានភាពកក់ក្ដៅគាត់ស្ងៀមស្ងាត់ដល់ពេលមកដល់អេអេយើងខ្ញុំជាអ្នកម្ដាយយកចិត្តទុកដាក់ជាមួយគាត់ឲ្យក្ដីស្រឡាញ់ទៅគាត់ច្រើនលហើយដល់ពេលឥឡូវនេះគាត់ដល់ពេលគាត់ធំទៅគាត់យល់ថាយើងនឹងស្រឡាញ់គាត់ SS model is an effective way in taking care of abandoned orphan children because I think if we think about SOS model is all aboutchildren's village is all about providing family, it's about providing mothers, it's about providing brothers and sisters to the orphan and abandoned children. ចំពោះខ្ញុំគឺខុសគ្នាឆ្ងាយមួយគឺទាំងអត្តចរិតទាំងរូបរាងកាយទាំងចំណេះដឹងគឺកាលពីមុនរូបរាងកាយខ្ញុំស្គមស្គាំងដល់ពេលមកដល់នៅទីនេះយូគឺខ្ញុំបានបរិភពឆ្ងាញ់បានផ្ទះមួយដ៏ស្អាតនិងបានគ្រួសារដ៏កក់ក្ដៅនៅថ្ងៃក្តីសុបិនរបស់ខ្ញុំគឺចង់រៀនឲ្យចប់ឲ្យចប់សពគ្រប់ហើយយកសញ្ញាបត្រមួយទៅប្រាប់គ្រួសារខ្ញុំនៅស្រុកព្រោះហើយខ្ញុំចង់មានការងារមួយដែលល្អដែលបានប្រាក់ខែច្រើននិងបង្កើតគ្រួសារមួយដ៏កក់ក្ដៅនិងផ្ដល់សាលារៀនឲ្យកូនកូនបានល្អ Komarey is one of the best student in her class. He, as I remember, he got number 1 in the class almost every year. Yeah. He have done a very good performance at school.